ទៀងកីឡាករកម្ពុជាយើងទីណាបាទជាមួយនឹងកីឡាករគូបាវេសប្រូបាទជើងជើងរបស់ទីណាបាទភាក់ជើងមួយទៀតបាទវាជកិច្ចស្វាគមន៍មកទៅលើកីឡាករម៉ាឡេបាទភាក់ស្ដាំសងវិញបាទលើរបស់គាត់មកគឺមានខ្សែក្បាត់ពីរគ្រឿងដែរបាទពុទ្ធិបតីបាទខ្សែក្បាត់នេះថាជាវាយបានលើគ្រប់របស់គាត់ជើងរបស់ឌីណាបាទគូម៉ាភាក់ស្ដាំបាទឌីណាប្រធមបាទមកផាត់មុខអត់អីទេបាទជាយាមចូលទៅចាប់អោវិញអត់ជំរុំឆ្លែងបាទលោកអញ្ញាក្រៅទៅចាប់អ្នកទាំងពីរបាទញើចេញពីគ្នាបាទជំរួលមកក្រៅសុំទៀតគូបន្តទៀតឌីណាដល់ចូលគាត់ឆ្លែងមកជើងគេចផុតពីគូម៉ាមកជើងស្ដាំបាទកាត់ជួបគូផ្លូវគាត់ដាំសងវិញមកផ្ដែខុសវាយឆ្វេងគាត់ឆ្វេងវាយឆ្វេងចាប់អោបាទលោកអញ្ញាក្រៅបាទចូលចាប់គាត់ក៏ពួតបន្តទៀតអោឆ្វេងបាទនេះអូឯងដាក់ទៅខាងណាឆ្វេងខាងណាស្ដាំចេះបាទគុំស្ដាំគុំឆ្វេងមួយទៀតបាទតោះជើងជាប់បាទញៀនញៀនអត់អោសងទៅវិញគុំឆ្វេងដែរមួយទៀតបាទពីនេះណាអលោយ៉ាក្រាចាក់គាត់បាទគូបន្តទៀតបាទឌីណាដល់ចូលបាទកំពុងការរត់ចំណុចសល់បាទដាក់ចំណុចទួលតាមមកជើងឆ្វេងទីទួលបាទហេតាំសងបាទពីគូបាទថ្ងៃឆ្វេងរៃទៀតអូឡាកាចាក់ខ្សែក្បាត់ពីរគ្រឿងបាទរបស់ម៉ាឡេស៊ីបាទបាទថ្ងៃនេះមកប៉ាជាមួយនឹងឌីណាបាទកែកោះកុងបាទរឿងចង់ចំណល់ពុទ្ធិសាទៀតកូនស្ដាំគេផតកាត់មកឆ្វេងចូលប្រចាំកតរឹងអាកាកោរូបនេះពី3ជើងចូលប្រចាំកអត់ទួលឆ្វេងចូលទួលយ៉ាងណាមកឆ្វេងបាទឆ្វេងមួយទៀតបាទវាយស្ដាំសវិញបាទចូលខាងមកជើងយាមដៃចូលបើបាញ់ស្ដាប់ខ្លួនបាញ់ឆ្វេងខាងណាទៀតបើចូលចាប់អត់ឥឡូវអញ្ញាក្រៅមកចាប់ផងទៅគុំតតទៅបាត់ជាឆ្វេងទៅចៃស្ដាំម្ដងបាទចូលចាប់គ្រាអត់ជុំស្ដាំឥឡូវអញ្ញាក្រៅមកខោស្វាយទៅវិញគុំតទៀតបាទចាប់ទឹកទី1ពូពិសេសទី3បារាជការប៉ះវិញពីមកទៅយើងណាបារាជការកុំមកពីមកទៅទឹកទី2ពូមកបាក់ពីនេះស្គាល់តែលើនេះណាយកអញ្ញាក្រៅបាទចាប់ផត់ពិសេសគួរទៅបោះទៀតបាទនេះណាបោះដៃឲ្យចូលគាត់មកជើងឆ្វេងខាងឆ្វេងបាទអូបាទពូទៅទាំងសម្បោតែម្ដងមកតែមិនអីទេបាទឡើងទៅវិញមកថាជុំក្រាមពីគូម៉ាលោកអញ្ញាក្រៅបាទចាក់ទៅពីនៅគេជ្រាបសារទៀតកពុះបន្តបាទនេះដល់ដល់ចូលហើយបាទចាប់អោបអុកគុំជ្រែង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 
โกโก้ชื่อฟูมาห้ามเธอแบบเดียวมาดีนะครับไอติชันใช้จุ่มเนื้อบางตะลึกกีฬาของ